ស្វាគមន៍ខ្ញុំសូមគោរពជម្រាបសួរទៅដល់គណៈកម្មការគណៈកម្មការជាទីគោរពនិងសូមគោរពជម្រាបសួរទៅដល់លោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សជាទីស្រឡាញ់នេះខ្ញុំឈ្មោះម៉ាក់សង្កៀវមកពីថ្នាក់ទី8 MCSP2 នៅសាលាវិទ្យាល័យរសៀលសម្បត្តិចំនួនថ្មីតទៅនេះខ្ញុំសូមឡើងដំណាក់មួយបាត់ក្រុមវិធានបាត់អតិពលអនឡាញពីបុលឡាយកូនពលឺថ្នាក់ទី10 MCSP2small bag home tour ពូសោMy dear friend
Thank you.